ដើម្បីដោះស្រាយបញ្ហាប្រជាពលរដ្ឋរបស់យើងដំបូងយើងគិតថាធម្មតាប៉ុន្តែទឹកវាស្រកយឺតដល់ទឹកស្រកយឺតវាត្រាំនៅនឹងខូចត្រូវខូចអីហោត្រូវស្ដារឡើងវិញការខ្វះខាតស្បៀងក៏យើងត្រូវខិតខំដោះស្រាយជាមួយគ្នាជាមួយគ្នាហើយថ្ងៃនេះបងប្អូនទាំងនេះអត់លេចទឹកគេទេអត់លេចទឹកគេទេប៉ុន្តែកុំភ្លេចថាមានអ្នកពិការប្រទៀង13នាក់ហ៎13នាក់នៅជូនធិការថែមហើយមកលៀនមកលៀនដូចគ្នាក៏ឲ្យតាពិការនិយាយទៅនិយាយមួយម៉ាត់កុំចាំតែនេះចេះហ៊ុនសែនមើលព្រៃឃើញចូលម្ដងស្រែកម្ដងខាម្ដងឥឡូវឲ្យតាមានពិការមកគឺថាជូនគាត់មកលៀនមកលៀនទៅ3សន្តោសណា13នាក់ជូន13លៀនទៅវាមិនហើយចា៎ហីអីក៏ប្រមាណណាមកបើថាជូនពិការមកហើយជូនគាត់ទៅលើគេអ្នកដតីទៀតគាត់មិនទៅចំណែនទេដោយសារស្ថានភាពពិការនោះដែលយើងត្រូវយកចិត្តទុកដាក់នេះនេះបើជាទាហានពិការផងទេនៅខាងមុខអត់ទេដូចជាស្វិតជើងនេះស្វិតជើងប៉ណ្ណឹកធ្លាក់ក៏ឲ្យទាហានមិនអីទេអានឹងជាបញ្ហាដែលត្រូវឲ្យចាំនៅទម្លាប់ទម្លាប់សូម្បីតែនិស្សិតដែលយើងទៅចែកសញ្ញាបត្រនោះក៏យើងបានធ្វើរឿងនោះ